សូមស្វាគមន៍មកកាន់ឆានែលយូធូបរបស់ខ្ញុំដែលឆានែលយូធូបរបស់ខ្ញុំនឹងធ្វើការផុសវីដេអូថ្មីៗចែកជូនបងប្អូនជារៀងរាល់ថ្ងៃនៅប្រភេទឡានក៏ដូចជាម៉ូតូមួយទឹកមួយទឹកដែលធានាថាតម្លៃធូរថ្លៃជាងទីផ្សារប្រសិនបើបងប្អូនទិញយកទៅប្រើប្រាស់ធានាថាគឺលក់វិញគឺមិនសូវខាតទេបងប្អូនបាទហើយថ្ងៃនេះដែរយើងក៏មានឡានមួយគ្រឿងដែលម្ចាស់គាត់ត្រូវការលក់ជាបន្ទាន់ បើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចំពោះឡានមួយគ្រឿងនេះសូមបងប្អូនទំនាក់ទំនងទៅកាន់ម្ចាស់ឡានដោយផ្ទាល់ដែលលើកទូរស័ព្ទខ្ញុំនឹងដាក់នៅខាងចុងបញ្ចប់នៃវីដេអូហើយតម្លៃពិតជាធូរថ្លៃមែនទែនបងប្អូនបាទគឺធូរថ្លៃហើយជាចុងក្រោយសូមបងប្អូនជួយចុច like subscribe និងចុចរូបគណនដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា